មិនមែនតែវៀតណាមទេដែលជួបគ្រោះថ្នាក់ធម្មជាតិធ្ងន់ធ្ងរប្រទេសនៅតំបន់អាស៊ីមួយចំនួនក៏កំពុងតែរងទុក្ខវេទនាដោយសារទឹកជំនន់ដែរមនុស្សរាប់លាននាក់នៅទូទាំងតំបន់អាស៊ីកំពុងរស់នៅយ៉ាងវេទនាជាមួយនឹងការជន់លិចលំនៅឋានការដាច់ចរន្តអគ្គិសនីនិងការខូចខាតហេដ្ឋារចនាសម្ព័ន្ធបន្ទាប់ពីព្យុះទីហ្វុងយ៉ាកជីបានបក់បោកពេញតំបន់ខណៈដែលចំនួនអ្នកស្លាប់បានកើនឡើងរហូតដល់250នាក់ជុះទីហ្វុងយ៉ាកជីបាននាំមកនៅទឹកជំនន់ដ៏ធំបានជន់លិចតំបន់ភាគខាងជើងនៃប្រទេសវៀតណាមប្រទេសឡាវប្រទេសថៃនិងប្រទេសភូមាបង្កឲ្យមានការរអិលបាក់ដីនិងកម្រិតទឹកទន្លេហក់ឡើងដល់កម្រិតប្រកាសអាសន្ននៅប្រទេសវៀតណាមហាក់រងគ្រោះខ្លាំងបំផុតដោយមានមនុស្សស្លាប់បានកើនឡើងរហូតដល់ទៅ233នាក់និង9នាក់ស្លាប់នៅភាគខាងជើងនៃប្រទេសថៃដែលកំពុងតែទទួលរងនៅទឹកជំនន់ដ៏អាក្រក់បំផុតក្នុងរយៈពេល80ឆ្នាំសេវាសង្គ្រោះរបស់ប្រទេសភូមាបានបញ្ជាក់ពីការស្លាប់តាក់ទងទៅនឹងឥទ្ធិពលនៃព្យុះទីហ្វុងយ៉ាកជីដំបូងបង្អស់របស់ប្រទេសបន្ទាប់ពីសាកសពមនុស្សចំនួន17នាក់ត្រូវបានរកឃើញពីភូមិដែលលិចទឹកនៅក្នុងតំបន់ម៉ាន់យ៉ាឡៃខណៈដែលមនុស្សជាង50,000នាក់ត្រូវបានបង្ខំចាកចេញពីផ្ទះសម្បែងរបស់ពួកគេទីភ្នាក់ងារកុមាររបស់អង្គការសហប្រជាជាតិ UNICEF បានបង្ហាញថាឥទ្ធិពលនៃព្យុះទីហ្វុងនេះបានបំផ្លិចបំផ្លាញផ្ទះជាង140,000ខ្នងនៅទូទាំងខេត្តចំនួន26នៅក្នុងប្រទេសវៀតណាមទឹកជំនន់នៅក្នុងប្រទេសវៀតណាមកំពុងតែស្រកចុះដោយហូរកាត់ទន្លេក្រហមជាផ្លូវទឹកដ៏សំខាន់ក្នុងតំបន់ហូចូលសមុទ្រអញ្ញាធួរនៅតាមស្រុកជាច្រើននៅក្នុងតំបន់ដីសណ្ដនៃទន្លេក្រហមបានបញ្ជាឲ្យមនុស្សជាង50,000នាក់ចាកចេញពីផ្ទះសម្បែងរបស់ពួកគេឆ្ពោះទៅកាន់ទីទួលដែលមានសុវត្ថិភាពក្រសួងកសិកម្មវៀតណាមបានបញ្ជាក់ប្រាប់ថាទឹកជំនន់បានបំផ្លិចបំផ្លាញដំណាំជាង250,000ហិកតានិងបានបណ្ដាលឲ្យសត្វពាហនៈជាច្រើនសន្ធឹកសន្ធាប់បានងាប់រប៉ាត់រប៉ាយគណៈដែលដីស្រែដីចំការជុំវិញទីក្រុងហាណូយក៏រងនៅផលប៉ះពាល់យ៉ាងដំណំផងដែរនៅក្នុងឧបទ្ទវហេតុដ៏អាក្រក់បំផុតមួយនៃការបាក់ដីនៅក្នុងខេត្តឡាវខៃដោយបានបំផ្លាញផ្ទះចំនួន37ខ្នងក្នុងភូមិមួយនឹងបានសម្លាប់មនុស្សយ៉ាងហោចណាស់42នាក់ក្រុមអ្នកជួយសង្គ្រោះបានប្រទាញជនរងគ្រោះចេញពីភក់ដែលបានកប់កាលពីថ្ងៃប្រហោះទី12ខែកញ្ញាឆ្នាំ2024ដោយដឹកពួកគេតាមរយៈរទេះរុញទៅកាន់ជំរកបណ្ដោះអាសន្នដោយមានអ្នកជិតខាងនិងក្រុមគ្រួសារសាច់ញាតិជួយសម្អាតសាកសពដើម្បីត្រៀមយកទៅបញ្ចុះរួមគ្នាតាមរយៈប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានរាយការណ៍កាលពីថ្ងៃប្រហោះថាសាកសពចំនួន15នាក់ត្រូវបានរកឃើញនៅក្នុងខេត្តកៅបាំងបន្ទាប់ពីមានការរអិលបាក់ដីកាលពីថ្ងៃច័ន្ទបានរុញច្រានរថយន្តក្រុងមួយរួមជាមួយនឹងរថយន្តនិងម៉ូតូជាច្រើនគ្រឿងហូរចូលទៅក្នុងទឹកប្រទេសភូមាក៏រងនៅផលប៉ះពាល់ពីឥទ្ធិពលនៃព្យុះទីហ្វុងយ៉ាកជីដែរលោកឡាយស្វេស៊ីណូនាយកនៃក្រសួងសុខាភិបាលសង្គមសង្គ្រោះនឹងតាំងទីលំនៅថ្មីបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន AFP ថារដ្ឋាភិបាលរបបយោធាមីយ៉ាន់ម៉ាបានបង្កើតជំរំប្រហែលជា50ដើម្បីជួយសង្គ្រោះប្រជាជនដែលរងនៅផលប៉ះពាល់ដោយសារតែទឹកជំនន់កាសែតរដ្ឋ Global New Lies អូសមីយ៉ាន់ម៉ាបានចុះផ្សាយថាសេវារថភ្លើងនៅលើខ្សែបន្ទាត់សំខាន់រវាងទីក្រុងយ៉ាងហ្គូននិងទីក្រុងម៉ាន់ដាឡៃត្រូវបានផ្អាកដោយសារផ្នែកខ្លះត្រូវបានទឹកជន់លិចគណៈកម្មការទន្លេមេគង្គដែលជាស្ថាប័នអន្តរជាតិត្រួតពិនិត្យផ្លូវទឹកដ៏សំខាន់បានចេញការព្រមានអំពីទឹកជំនន់កាលពីថ្ងៃប្រហោះសម្រាប់ទីក្រុងប្រវត្តិសាស្ត្ររបស់ប្រទេសឡាវលួងប្របាងគណៈកម្មការបានបញ្ជាក់នៅក្នុងប្រតិបត្តិមួយថាទន្លេមេគង្គត្រូវបានគេរំពឹងថានឹងឡើងដល់កម្រិតទឹកជំនន់នៅប្រមាណថ្ងៃខាងមុខនៅទីក្រុងលួងប្របាងដែលជាតំបន់បេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO ដ
ដោយឡែកនៅឯប្រទេសថៃនាយកដ្ឋានបង្ការនិងកាត់បន្ថយគ្រោះមហន្តរាយបានបញ្ជាក់ប្រាប់ថាចំនួនអ្នកស្លាប់បានកើនឡើងរហូតដល់ទៅ9នាក់ក្នុងនោះមាន6នាក់ស្លាប់នៅក្នុងការរអិលបាក់ដីនៅក្នុងខេត្តឈៀងម៉ៃអាជ្ញាធរអាកាសចរបានបង្ហាញថាជើងហោះហើរទាំងអស់ត្រូវបានផ្អាកទាំងក្នុងនិងក្រៅអាកាសយានដ្ឋាននៃខេត្តឈៀងរៃដែលមានចម្ងាយប្រហែលជា145គីឡូម៉ែត្រភាគឦសាននៃខេត្តឈៀងម៉ៃស្រុកម៉ែសៃជាប់ព្រំដែនជាមួយនឹងប្រទេសភូមាកំពុងតែទទួលរងនៅទឹកចំនួនដ៏អាក្រក់បំផុតក្នុងរយៈពេល80ឆ្នាំសមាគមជិះម៉ូតូទឹករបស់ប្រទេសថៃបានបញ្ជូនម៉ូតូទឹកចំនួន16គ្រឿងដើម្បីជួយសម្រួលដល់កិច្ចខិតខំប្រឹងប្រែងជួយសង្គ្រោះចរន្តទឹកខ្លាំងពេកសម្រាប់ទូកធម្មតាតែម៉ូតូទឹកអាចធ្វើដំណើរបានដោយសារតែកម្លាំងម៉ាស៊ីនដ៏ខ្លាំងក្លារបស់វាគួរបញ្ជាក់ដែរថាភ្លៀងមូសុងខ្លាំងបានធ្វើការវាយប្រហារតំបន់អាស៊ីអាគ្នេយ៍ជារៀងរាល់ឆ្នាំប៉ុន្តែការប្រែប្រួលអាកាសធាតុដែលបង្កើតឡើងដោយមនុស្សកំពុងបណ្តាលឲ្យមានគំរូអាកាសធាតុកាន់តែអាក្រក់អាចធ្វើឲ្យមានទឹកជំនន់បំផ្លិចបំផ្លាញកាន់តែច្រើនបំរែបំរួលអាកាសធាតុកំពុងបង្កឲ្យមានខ្យល់ព្យុះទីហ្វុងខិតទៅជិតឆ្នេរសមុទ្រកាន់តែខ្លាំងឡើងកាន់តែខ្លាំងឡើងកាន់តែលឿននិងនៅយូរជាងដីគោកនេះបើយោងតាមការសិក្សាដែលបានចេញផ្សាយនៅក្នុងខែកក្កដា